បាទសួស្តីបងប្អូនអរគ្នានេះគឺជាពេលព្រឹកយើងត្រូវដាក់ចំណីឲ្យមាន់ស៊ីទៀតហើយមាន់យើងសល់តិចទេបងប្អូនដោយសារតែយើងលក់អស់ច្រើនហើយចឹងវានៅសល់តិចទេដោយសារតែវានៅសល់តិចហើយចំណីយើងនៅសល់ពីល្ងាចច្រើនដែរអញ្ចឹងហើយយើងដាក់វាស៊ីនៅក្នុងទ្រុងអញ្ចឹងវាអត់ទៅជាស៊ីមកទេដោយសារវាឆ្អែតឆ្អែតហើយអញ្ចឹងណាអញ្ចឹងពេលព្រឹកព្រលឹមហ្នឹងគឺវាអត់ទៅស៊ីមកទេដោយសារវាឆ្អែតពីល្ងាចច្រើនហើយពីយប់នៅក្នុងទ្រុងកូនមេជើងធំកូនមេដងតាអញ្ចឹងជើងវាធំហ្មងបងប្អូនតែវាកាត់បានមេអត់បាន 50% ទេវាកាត់ទៅបាដូចថាបាបាខ្មែរធម្មតាញ៉ាំបងកូនកូនមេដងតាឃើញជើងវាធំធំជន់មេមួយមួយមេបាក់ជើងដែរវាធ្ងន់ចូល4គីឡូ5គីឡូហ្នឹង